រោគជាក្រវ៉ាញ់ជា thonthietthomachepdaathaprajay ning saetakech da neak sok wilwe krawang ke che rokecheak meyang tae mean lekkanasrotdieng te nang romdeing dae nok knong prey taan tamban cheang phnom ning sambou cheang ke knong khaet pusat che pisese na knong sok wilwe rokecheak krawang aich pdaol phathaprajay che chraen dae aich yot te chnai thue cheak krong te samrab mok mohop ning che aosop cheabai chumnoe chraen mok samrab bong baon chon chea phietteck phong dae រគតិក្រវ៉ាញ់ទើបតែត្រូវបានគូសុំប្រតិឋានចាប់បញ្ចុះទៅក្នុងស៊ីផើគ្រឿងទេសទាំង43មុខដែលបានដាក់សម្ពោធឲ្យប្រាកដជាផ្លូវការកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2022កន្លងទៅថ្មីៗនេះការដែលចងក្រងគ្រឿងទេសនេះធ្វើឡើងក្នុងគោលបំណងបញ្ជ្រីបជាចំណេះដឹងបន្តជាការអភិរក្សរគតិជាតិគ្រឿងទេសទាំងនោះដើម្បីលើកកម្ពស់កិច្ចគាំពៀបប្រតិឋាន អភិរិយធនធានជីវៈចម្រុះនៃការថែរក្សាប្រព័ន្ធអេកូឡូស៊ីជាពិសេសលើកកំពស់ជីវភាពរស់នៅរបស់ប្រជាជនក្នុងសហគមន៍មូលដ្ឋានរុក្ខជាតិនេះផងដែរមានដក់នៅក្នុងព្រៃសហគមន៍ប្រមាណ400ហិកតាក្នុងខុំអូសោមស្រុកវិលវែងដោយដក់ក្រោមតាមជ្រឺធំធំនិងក្រោមដ ாம் ជ័យព្រៃព្រមទាំងស្ថិតក្រោមការអភិរក្សរបស់មន្ទីរឧស្យនរៈក្នុងតាមបណ្ដុំផងដែរសម្រាប់អត្ថប្រយោជន៍របស់រុក្ខជាតិក្រវ៉ាញ់គេអាចយកទៅធ្វើជាបានឡាយក្នុងមុខមហូប ដែលអ្នកសកនិយមយកតឆាជាមួយនឹងសៃកូវាមានក្លិនប្រហានិងមានរសជាតិហើស្រដៀងទៅនឹងខ្ញីដែរម្យ៉ាងទៀតជំនឿតាមភិបតិកជំនឿចងដែលរសនៅទីនោះប្រប្រាស់ក្រវ៉ានជាអាសត់សម្រាប់ព្យាបាលជំងឺតាមរយៈការយកសម្បក់ទៅដាក់ទឹកពិសាឬចិញ្ច្រាមឲ្យហាលទុកប្រប្រាស់ចិត្តារោគជាតិនេះក៏ជាកូលដាវតេងរបស់ជំនួយផងដែរតែមានតម្លៃចន្លោះពី10,000ទៅ40,000រៀលក្នុង1គីឡូក្រាមរីឯកូបបំឡងនៃការតេងនោះគឺខុសខខគ្នា ដោយអ្នកខ្លះទិញយកទៅធ្វើមហោតាមភោជនីយដ្ឋាននិងឈ្មោះខ្លះទិញក្នុងទងត្រីធំយកទៅផលិតជាព្រេងខ្ចាល់ព្រេងគុលានិងអសត្វផ្សេងៗទៀតយ៉ាងណាមិញដកសារតែមានការប្រម៉ូទិនបែបនេះបានធ្វើឲ្យអ្នកស្រុកនាំគ្នាទៅកោះតាមក្រវ៉ាយនៅក្នុងព្រៃឬតាមជើងភ្នំហួសប្រមាណជាហេតុបណ្ដាឲ្យរកជាតអាមានប្រយោជន៍នេះបាត់បង់ជាបណ្ដាបណ្ដា ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ក្រុមហ៊ុនបរិស្ថានបានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់ញឹកមកតាមក្រវ៉ាញ់ដើម្បីផ្គត់ផ្គង់ទៅតាមទីផ្សារព្រមទាំងអាចចូលរួមថែរក្សាធនធានធម្មជាតិមិនប៉ះពាល់ដល់ពូជរុក្ខជាតិក្រវ៉ាញ់និងដោះតាមធម្មជាតិនៅក្នុងប្រៃនោះទេ